បីកើតខែមីសសេឆ្នាំជូតអត្តសកពុទ្ធសករាជ2540ត្រូវនៅថ្ងៃទី13ខែធ្នូគ្រិស្តសករាជ1996នៅក្នុងពេលល្ងាចនេះយើងនឹងបានស្ដាប់នៅកាលវិភាគនៃការសិក្សាទាំង3ថ្នាក់ការសិក្សាវិបស្សនាមាន3ថ្នាក់ទី1ថ្នាក់បឋមវិបស្សនាទី2ថ្នាក់មធ្យមវិបស្សនាទី3ថ្នាក់ឧត្តមវិបស្សនាថ្នាក់បឋមថ្នាក់ដំបូងអ្នកសិក្សាថ្មីតើសិក្សាធម៌អ្វីខ្លះធម៌នឹងហៅបឋមវិបស្សនានឹងចំណេះដំបូងដៃទី2ថ្នាក់មធ្យមគឺថ្នាក់កណ្ដាលមានកម្រិតចេះដឹងច្រើនជាងថ្នាក់បឋមនឹងហៅថ្នាក់មធ្យមវិបស្សនាទី3ថ្នាក់ឧត្តមថ្នាក់ខ្ពស់ឧត្តមខ្ពស់ហើយខ្ពស់ផុតហើយហៅឧត្តមវិបស្សនាអាត្មាបានខ្ញុំកណាបានចែកសភៅកម្មវិធីសិក្សាដែរមានបានទទួលទេទេសភៅនឹងហៅជា3សិលឹកទេណានេះគោកម្មវិធីសិក្សា3សិលឹកតែដំបូងដៃបំផុតហើយនេះបឋមវិបស្សនានឹងតើត្រូវសិក្សាធម៌ឲ្យខ្លះនឹងចាំដំកម្មវិធីសិក្សាដូចខាងក្រោមនេះនឹងស្នាប់បឋមឲ្យមួយធំត្រៃសណគមសម្រាប់ដោយសទ្ធាពីរធំសល5 8សល10របស់បាសបាសិកានិងកម្មបត80និងសល10របស់សាមណេរសល4របស់ភិក្ខុសម្រាប់ដោយចេតនាចេតសិកសង្វរៈអវិតកមៈ3ធំអនាបាណសតិចោល4ត្រកូលនិងកម្មដ្ឋាន10មានពុទ្ធានុសតិជាដើមដែលមានអានុភាពឲ្យសម្រេចត្រឹមគុណធម៌គឺឧបចារឈាននិងឧបចារឈានដែលជាបព្វភាកនៃអបនាក្នុងកម្មដ្ឋាន26មានបតវៃកសិនជាដើម4ធំការពន្រឹងឧបេខាចិត្តដោយវស្័យទាំង5 5ធំការកំណត់ដឹងនៅរូបបរមត្តនិងនាមបរមត្តតាមឆាក់ទ្វារវា6ចំពោះរូបនិងនាមចំពោះខ្លះមានសដ្ឋតកៈរូបជាធំ6ការកំណត់ដឹងនៅបច្ច័យនៃនាមនិងរូបប្រព្រឹត្តទៅតាមកាលទាំង3 7ធំការកំណត់ដឹងនៅត្រៃលក្ខ8ធំការលះបង់នៅវិបស្សនូបកលេស10ដោយត្រៃលក្ខ9ធំការបាននៅអនុបស្សនា7
មានអនិច្ចានុបស្សនាជាដើមនឹងមាន9មេត្រានឹងកម្មវិធីសិក្សាស្នាបឋមក្នុងដំបូងយើងត្រូវសិក្សាទ្រឹស្ដីធម៌ប៉ុណ្ណឹងទ្រឹស្ដីដែលយើងត្រូវសិក្សាមានធម៌ប៉ុណ្ណឹងហើយនឹងការប្រតិបត្តិក៏ប្រតិបត្តិតាមនឹងទៅប៉ុន្តែវគ្គវិក្រតកម្មនឹងយើងរៀនទ្រឹស្ដីរៀនទ្រឹស្ដីហើយផ្ទៀងផ្ទាត់នឹងការប្រតិបត្តិដែលមានចំណេះខ្លះពីមុនមកឬក៏បង្កើតនៅចំណេះថ្មីដែលយើងមិនធ្លាប់បានមានសន្ទឹមនឹងរៀនទ្រឹស្ដីគឺការប្រតិបត្តិដូច្នេះយើងបានសិក្សាប្រមាណថ្ងៃមកហើយដែលពោលអំពីកិច្ចការសាសនាមួយចំនួនឥឡូវយើងចូលមកដល់គេហៅថាគូលធរចូលមកដល់ថ្នាក់ថ្ងៃនេះយើងសិក្សាបន្ថែមអំពីត្រៃថ្នាក់គុំត្រៃថ្នាក់គុំមួយធំទី1ចាំស្ដាប់ខ្ញុំមិនអាចស្មាភិអានវត្ថុជាទីពឹងទីរលឹកមាន3យ៉ាងគឺព្រះពុទ្ធ1ព្រះធម៌1ព្រះសង្ឃ1លោកអ្នកប្រដៅពួកជនឲ្យប្រតិបត្តិល្អដោយកាយវិចារចិត្តតាមធម៌វិន័យហៅថាព្រះពុទ្ធ2ធម៌វិន័យពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធហៅថាព្រះធម៌3ពួកជនដែលបានស្ដាប់ពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធហើយបួសប្រណិប័តល្អតាមប្រធមវិន័យហៅថាប្រសង់ត្រៃសណគមសម្រេចដោយសទ្ធាសទ្ធាមានន័យថាការជឿឬជំនឿមាន4យ៉ាងគឺ1កម្មសទ្ធាការជឿគឺបានដល់អំពើល្អនិងអាក្រក់ពេលវិបាកកសធាការជាផលនៃកម្ម3កម្មសកតាសធាការជឿថាអំពើដែលខ្លួនធ្វើហើយជាអំពើរបស់ខ្លួនឯងតែម្យ៉ាង4តថាកតៈពោធិសធាការជឿសេចក្តីត្រាស់ដឹងរបស់ព្រះសថាគតទូអីឥឡូវសូមចាំពេលរឿងប្រពន្ធបន្តិចព្រះពុទ្ធជាមនុស្សព្រះពុទ្ធមិនមែនជាទេវតាយល់ទេព្រះពុទ្ធមិនមែនជាទេវតាមិនមែនព្រំមិនមែនអមនុស្សទេនេះដែលលោកពោលថាលោកអ្នកណាលោកអ្នកពាក្យលោកអ្នកមិនមែននាមធម៌ទេណាលោកអ្នកប្រដៅពួកជនឲ្យប្រព្រឹត្តល្អដោយកាយវាចាចិត្តតាមធម៌វិន័យហៅថាប្រព្រឹត្តណាអញ្ចឹងពាក្យលោកអ្នកលោកអ្នកហ្នឹងជាបដៅតាមធម៌វិន័យសាធុជនទាំងឡាយហ្នឹងហៅថាប្រព្រឹត្តនៅប្រព្រឹត្តក្នុងទីនេះលោកចង់និយាយអំពីបុគ្គលគឺថាបរិសម្នាក់
ដែលបានត្រាស់ដឹងនៅចក្រារិយសច្ចត្រាស់ដឹងសពគ្រប់មានគ្រូណាដល់បរោះនោះគឺព្រះពុទ្ធលោកបានសម្ដែងធម៌អស់45ឆ្នាំព្រះពុទ្ធមិនមែនជាអតិទេពមួយដែលគេគ្រាន់តែមានឈ្មោះហៅថាព្រះពុទ្ធតែមិនដឹងជានៅណាមែនទេណាព្រះអង្គកាលពីមិនទាន់បានត្រាស់ជាពុទ្ធបីតារបស់ព្រះអង្គព្រះនាមអីព្រះបាទសរិសុទ្ធោទនៈព្រះមាតាសរិមហាមយាព្រះអង្គនៅក្នុងនគរអីកបិលវត្ថុដែនសកជាហៅកបិលពោះដែនសកហើយព្រះអង្គកូនស្ដេចសក្យវុកព្រះអង្គមានមហេសីនេះពីដើមមានព្រះនាម7មានបុត្រទេមានវរិកបុត្ររាហុលព្រះអង្គមានប្រជជន16ឆ្នាំមានប្រមហេសីកាលនៅជាពោរិស័តដល់ប្រជជន29ចេញភ្នោះដល់បានត្រាស់ដឹងប្រជជន35នេះដែលមាននាមថាព្រះពុទ្ធនោះគឺត្រង់ត្រាស់ដឹងហ្នឹងត្រង់ត្រាស់ដឹងហ្នឹងណាដែលមាននាមថាព្រះពុទ្ធគឺត្រង់ថ្ងៃដែលព្រះអង្គត្រាស់ដឹងចាំពីព្រះអង្គត្រាស់ដឹងមកគឺព្រះអង្គជាព្រះពុទ្ធមាននាមថាសម្ណៈគោដមណាសម្ណៈគោដមបានន័យថាលោកត្រាស់ដឹងធម៌ដោយព្រះអង្គឯងហើយបានទៅប្រដៅជនរតីអស់45ឆ្នាំព្រះអង្គប្រណិព្វាននៅពេលប្រជញ្ញគម្រប់80ឆ្នាំហ្នឹងព្រះពុទ្ធណាយល់ទេចាតិចបាទថាព្រះពុទ្ធអតិទេពអ្មិចអត់ទេហើយដល់អំពីព្រះអង្គអស់អំពីព្រះអង្គទៅមានតំណាងព្រះបដិមាករណាគេកសាងព្រះបដិមាករព្រះបដិមាករជារូបស្នងព្រះអង្គតែមិនមែនគ្រាន់តែជាសំណាកទេណាមិនថារូបស្នងព្រះពោធិព្រឹកដើមពោដែលព្រះអង្គត្រាស់ដឹងកន្លែងស្នងប្រចេតដីសម្រាប់បច្ចុប្បន្នធាតុប្រធាតុនិងប្រធរវិន័យឃើញទេនឹងតំណាងនឹងគេហៅវត្ថុស្ថានតំណាងគឺវត្ថុទាំង5នេះប្រះដល់មានពាក្យត្រង់បានបដិស្ថានទុកដើម្បីជាបញ្ញខេតដល់សត្វទាំងឡាយអ្នកត្រូវការបន់ធ្វើសការៈបូជានមស្ការប្រណិប័តដូចសពថ្ងៃហ្នឹងនឹងទាំង5នឹងជាសាងរបស់ព្រះពុទ្ធជាតំណាងហើយព្រះអង្គលោកប្រេណពៀនបាត់រូបឆោមហើយតែនៅសល់នាមធម៌យល់ទេចឹងនេះនៅសល់នាមធម៌នៅសល់ធម៌វិន័យសម្ដីដែលព្រះអង្គពោលចេញទៅនៅទាំងអស់នៅទាំងអស់ប្រសូត21000បឋមខណ្ឌណាប្រះវិន័យ21000បឋមខណ្ឌប្រអភិធម្ម42000បឋមខណ្ឌរួមទៅ84000បឋមខណ្ឌនេះធម្មវិន័យនឹងជាតំណាងព្រះពុទ្ធជាតំណាងព្រះពុទ្ធ
ចឹង5ហ្នឹងជាតំណាងយើងនមស្ការឲ្យទៀនឲ្យធូបនិងប្រះបដិមាករនិងប្រពោធិទឹកនិងប្រចេតដីដែលគេធ្វើប្រដស្ថានដើម្បីឧទ្ទិសចំពោះសាសនាឬក៏ស្រីរកធាតនៃព្រះអង្គហើយនិងបឋមខណ្ឌនេះនឹងតំណាងព្រះស្គាល់ប្រពុតនៅស្គាល់នៅហ៎ស្គាល់នៅនឹងស្គាល់នឹងនៃនេះណានៃនេះចង់និយាយថាអញ្ចឹងប្រពុតនឹងមានរូបទាំងរូបធម៌ទាំងនាមធម៌នឹងប្រពុតនៅក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងការត្រាស់ដឹងជានាមធម៌តែរាងកាយគឺជារូបធម៌អញ្ចឹងមានរូបធម៌ផងមាននាមធម៌ផងណាតែបានអញ្ចឹងនេះទាំងរូបទាំងនាមនេះដែលបានត្រាស់ដឹងនៅធម៌ហ្នឹងហៅថាប្រពុតអញ្ចឹងប្រពុតមិនមែនខ្មោចទេមិនបីសាច់មិនយៈទេគឺជាមនុស្សប៉ុន្តែមនុស្សឯកមនុស្សឆ្នើមខុសអំពីមនុស្សធម្មតាត្រាស់ដឹងនៅធម៌បានគេហៅថាប្រពុតព្រះអង្គមាននាមប្រមាណនាមតាមផ្លូវចិត្តដែលជានាមធម៌10ថាបានទេអរហំសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោសុគតោលោកវិទូអនុត្តរោបរិសទ្ធមសារភេសត្ថាទេវនុសនាំពុទ្ធោភគវីនេះចេះហេធននឹងចេះហេចេះហេឯងអត់ចេះទេមាននេះអត់ចេះទេនេះអត់ចេះមកពីអត់ចាំអរិយន្តិញមកអត់ចេះហើយបញ្ញាម10ហ្នឹងយើងប្រែមើលអរហង្គព្រះអង្គឆ្ងាយចាកកិលេសឃើញទេនេះស្ទីក្នុងហើយលែងនិយាយពីរូបហើយកិលេសមានក្នុងព្រះអង្គទេរាគៈទោសៈមោហៈមិនមានទេនេះបានយល់ថាអរហង្គព្រោះអស់កិលេសអស់ទាំងប្រយោគទៀតណាកាយប្រយោគវចីប្រយោគកម្មាច់កាយកម្មាច់វាចាប្រកបកាយប្រកបវាចាដែលព្រះអង្គឆ្លត់សន្សំមកតាំងពីបឋមជារហូតដល់ថ្ងៃបានត្រាស់ដំណើរអញ្ចេះដំណើរចុះដល់ពេលបានត្រាស់ហ្នឹងគឺអស់ហ្មងអស់ប្រយោគគឺព្រះអង្គមានជាពុទ្ធចរិយាដូចជាប្រពុតអំពីបុរាណមិនដោយសាវកទេសាវកអង្គខ្លះជាប់កំណត់ស្វាច្រើននៅមកញាក់ខ្លះទេអានគឺថានៅជាប់ប្រយោគទេប្រពុតអស់ហើយអស់ទាំងកលេសអស់ទាំងប្រយោគសម្មាសម្ពុទ្ធោត្រាស់ដឹងប្របីដោយព្រះអង្គឯងគ្មានសេះសល់ហ្នឹងព្រះអង្គអត់មានគ្រូទេអត់មានអាចារ្យដឹកនាំព្រះអង្គទេពីដើមមានណាវិស្វាមិត្តគ្រូទៅលោកឧត្តកៈតបអាឡារៈតបតែនឹងមិនមែនធម៌ប្រពុតទេណាមិនធម៌ត្រាស់ដឹងណាមានចតរារីសាច់ណាអញ្ចឹងនៅពេលដែលព្រះអង្គត្រាស់ដឹងចតរារីសាច់គឺព្រះអង្គដូចអត់មានគ្រូព្រោះសួរតែព្រះអង្គត្រាស់ដឹងព្រះអង្គធ្វើសមាធិទេធ្វើទេយើងគិតតែប៉ុណ្ណេះចុះគិតថាយើងមើលតែប្រះបរិមាកររៀបចំដំណើរហ្នឹងដឹងព្រះអង្គធ្វើសមាធិបាត់ទៅហើយ
ព្រះអង្គគង់ក្រោមដើមពោធិព្រឹក្សលើរតនបល្ល័ង្កបល្ល័ង្កពេជ្រវិជារៈបល្ល័ង្កកាំងបល្ល័ង្កនឹងពេជ្រជាវិការៈនៃពេជ្រក្រោមដើមពោធិព្រឹក្សតម្កល់កាយទាំងហើយព្រះអង្គចម្រើននៅប្រាសអាណាបាណសតិកម្មដ្ឋានបានត្រាស់ដឹងជាប្រពុតបានចាញ់នៅមេរាជរាជសពគ្រប់ទាំងអស់គ្មានសេសសល់នេះអ្នកធ្វើអាណាបាណសតិធ្វើថ្មីធ្វើបើកភ្នែកធ្វើថ្មីចាណាសមាធិថ្មីចាអញ្ចឹងប្រពុតជាម្ចាស់លោកថ្មីចាមែនព្រះអង្គបើកទេលោកថ្មិចលោកចម្រើនផងខ្យល់ទាំងអស់ហ្នឹងណានិយាយតាមណាដូចនិយាយតាមចម្រើនអញ្ចឹងហើយដល់ពេលចម្រើនទៅព្រះអង្គបានសម្ដែងរហូតដល់បញ្ចមឈានក៏ញ៉ាំនៅវិជា3ហៅពុកពេលនិវាសានសេវិជាចុតោវបត្តវិជាអាសវគ្គយវិជាណាព្រះអង្គបានវិជា3ពុកពេលនិវាសានសេវិជាបានន័យថាព្រះអង្គអាចរលឹកឃើញមានប្រាជ្ញាមានស្មារតីរលឹកឃើញនៅខណ្ឌបញ្ចកៈដែលអាស្រ័យហើយក្នុងការមុតអតីតជាតិព្រោះកັບជាតិមុនព្រះអង្គកើតជាឯងមានលៀមថាមិនមានលបរកស៊ីថាមិនមានសតិកម្មមានបជនមានធ្វើបុណ្យមានធ្វើបាបជាតិមុនមកមានមហេសីឬក៏កើតជាស្អីកើតជាទរុអីកើតជាស្អីទេវតាឯព្រមព្រះអង្គលោកដឹងទាំងអស់4ម៉ោងគាត់ធម្មជាតិទី2ចុតោបបត្តវិជាព្រះអង្គមានប្រាជ្ញាបានឃើញចុតេប្រេសន្តិសត្វស្លាប់មិនកើតដោយគូសលអបសលនៅក្នុងភព3យើងគឺថាក្រៅអំពីព្រួនព្រះអង្គនៅព្រះអង្គលោកឃើញទាំងអស់ក្នុងចក្រវាលអាណាមកពីណាមកកើតនេះឲ្យស្លាប់ទៅទៅកើតឯណាព្រះអង្គទាំងអស់អាសវៈខយវិជាដល់ពេលចុងក្រោយយើងខាងចុងលោកបានត្រាស់ដឹងលោកកតរៈធរព្រោះជាទីអស់ទៅនៃអាសវៈឃើញនៅចក្រារាយបច្ចនេះឯងមាននាមថាវិជ្ជាចរណៈសម្បណ្ណោយល់ទេចាលោកបរិបូរដោយវិជ្ជានឹងចរណៈការប្រព្រឹត្តណាបងមាននាមអញ្ចឹងណាបងមាននាមអញ្ចឹងដោយអំណាចគុណធម៌ឲ្យឈ្មោះអស់សុគតដំណើរល្អទៅកាន់ទៅនិព្វានមិនមានដូចថាព្រះអង្គលោកមុនតាក៏វិចិត្រសុខសบายចិត្តទទួលតាមពីព្រះអង្គទាំងរៀងនិព្វានទៅវារលកគុំមានរឿងរ៉ាវទេទេសនាក៏សុខតោដែររហូតដល់ធ្វើដំណើរទៅកាន់ពេលនិព្វានស្រួលមកទៅលោកតវិទូត្រាស់ដឹងនៅត្រៃលោកសង្ខារលោកសត្វបាលោកអកាសលោកលោកឃើញទាំងអស់នេះដែលអកាសលោកមួយគឺថាទេវតានៅតាណាអ្នករស់នៅតាណាប្រេតនៅតាណាសូរកាយនៅតាណាដេរិកានៅតាណាភពទាំងអស់ក្នុងភពទាំងអស់ក្រៅចក្រវាលក្នុងចក្រវាលក្រៅព្រះអង្គលោកទាំងអស់លោកជួយទាំងអស់មានសល់ច្បាស់លោកមានធៀបចាំមានទៅតាមចំណេះមានទៅតាមចំណេះរហូតដល់ភកវីព្រះអង្គជាចៅនៅភពនឹងយើងចេះប្រែអស់ហើយណានៃគណត្រូលត្រូលឯបានតាបានបានដឹងទៅឃើញថានាម10កាលឡើងក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណអនុត្តរសម្មាសម្ពោធិ
ប្រាជ្ញាដែលត្រាស់ដឹងប្រពៃឥតមានគុណជាតិដតីណាឧត្តមប្រសើរជាងអត់មានគេថាព្រះអង្គលើសគេហ្មងព្រះអង្គលើសគេនឹងមានដំដប់នឹងកើតនៅក្នុងសម័យរបស់អង្គបានត្រាស់ដឹងតែនឹងប្រពុតយល់នៅនឹងគាត់នៅអញ្ចឹងប្រពុតមានទាំងនាមធម៌ទាំងរូបធម៌អញ្ចឹងព្រះអង្គមានរូបធម៌ដោយលោកយាយលោកតាអញ្ចឹងយើងបើសិនជាបានកើតជាប្រពុតមិននឹងជាសบายប៉ុណ្ណាទេមែនទេអញ្ចឹងឯងសบายឯងអាត្មាប្រហែលជាសบายមែនទេសบายបានជួបមែនមែនពិតពិតណាទាំងរូបធម៌ឥឡូវនឹងយើងកើតជួបបានត្រឹមតែប្រខោណាបានជួបសាសនាទេសบายប៉ុណ្ណឹងដែរចោះតងមបានជួបប្រពុតផងផងហ្មងយល់តើជាវគ្គលីទៅវិញក៏មិនដឹងគឺថាការបានកើតជាប្រពុតនឹងមិនងាយទេជាការក្រណាស់ជាការលំបាកណាស់យើងនៅសល់តែម្អងទៀតទេគឺប្រះព្រះអាមេត្រីខំធំណាស់យេណាបើទៅនៅពីនទាន់ពេលនឹងនេះចាំប្រះព្រះអាមេត្រីក៏បានដែរនៅម្អងទៀតព្រឹងកាលបានប្រះចំណាំមើលទៅចំណាំថាបើមនុស្សអាយុដល់80,000ឆ្នាំបានស្លាប់បានជួបហើយមនុស្សយើងអាយុដល់80,000ឆ្នាំបានស្លាប់ដល់ក្នុងប្រសិអាមេត្រីបានប្រះហើយអញ្ចឹងសពថ្ងៃនេះកំពុងដល់80ទៅ80ទៅអញ្ចឹងអត់ទាន់បានជួបទេតើមនុស្សអាយុ80,000ឆ្នាំបានជួបអញ្ចឹងខដែលនាំឲ្យជួបប្រពុតហ្នឹងគឺអីនេះខហ្នឹងយល់ទេនេះនាំគ្នារៀននាំនេះសូននាំនេះប្រតិបត្តិហ្នឹងហើយដែលនាំឲ្យជួបប្រពុតហើយបើសិនជាជាតិនឹងកើតឡើងហើយអត់រវល់នឹងធម៌នឹងអាសង្ឃសិលធឿនទៀនចម្រើនសមថានអប់រំចិត្តនមស្ការអីទេមុខជាឆ្ងាយចាកអំពីប្រពុតហើយឆ្ងាយតាំងពីបច្ចុប្បន្នទៅហើយលះហើយមិនអាចជួបប្រតិអាមិត្រីបានងាយងាយទេដូច្នេះយើងធំទៅអ្នកប្រពុតនៅមួយអង្គទៀតណាយើងបានជួបឥឡូវយើងជួបតែប្រធមជួបធម្មវិន័យចំណែកប្រខណាប្រខប្រខនគឺពាក្យព្រានបដៅហ្នឹងហើយបានទេចឹងណាប្រខលោកចៃជា2ណាព្រះប្រខមួយព្រះថាពាក្យព្រានបដៅប្រខមួយព្រះថាត្រត្រង់ស័កនេះធម្មមានន័យ2ប្រធមព្រះថាពាក្យព្រានបដៅបានន័យថាប្រធមដែលព្រះអង្គសម្ដែងចេញទៅមានវិន័យមានប្រសពមានអាប្រធមដូចខ្ញុំកណាស្មារតីបានតពីមិនថា80,000ធម្មខណ្ឌព្រួយមកមានតែ3ម៉ាត់ទេសពបាបាសាករណាំកុសលសុបសម្បទាសច្ចតបរិយត្តបណ្ណអេតាំងពុទ្ធិនសាសនា3ម៉ាត់គត់សពបាបាសាករណាំបានន័យថាហាមមិនឲ្យធ្វើនៅអំពើបាបទាំងពួងកិរិយាមិនធ្វើនៅអំពើបាបទាំងពួងមួយហ្នឹងវិន័យហើយ21,000ធម្មខណ្ឌព្រួយមកមួយម៉ាត់ទី2កុសលៈសោបសម្បទាកិរិយាបំពេញកុសលដល់ព្រមស្មើនឹងពាក្យ21,000ធម្មខណ្ឌប្រសូតបច្ចតបរិយោតបណੰងកិរិយាញញចិត្តឲ្យស្អាតផុសរផងស្មើនឹងពាក្យព្រានបដៅ42,000បឋមខណ្ឌអញ្ចឹងសាសនានឹងបឋមនឹងមានច្រើន
តែព្រួយមក3ម៉ាត់អាបានអញ្ចឹងដល់រៀនទេទី1កុំធ្វើបាបអញ្ចឹងទេទី2ប្រឹងធ្វើបុណ្យទី3ត្រូវដកខាត់ចិត្តឲ្យស្អាតនឹងប្រធមប្រែតាពាកព្រៀនបណៅចាស់ប្រធមមួយទៀតប្រែថាត្រត្រង់នឹងត្រត្រង់សំដៅយកកុសលាកុសលហើយសំដៅយកកុសលធម៌ណាអត់យកទេអកុសលធម៌អត់យកយកតែកុសលធម៌ទេត្រត្រង់សត្វមិនអោយធ្លាក់ចុះទៅក្នុងទីធៀបគឺនរោគព្រែតអសរកាយទេរថាហើយចុះមកក៏លោកហៅអកុសលាធម៌មានកុសលាធម៌មានអភិកតាធម៌មានហើយអភិកតាក៏ធម៌កុសលាក៏ធម៌អកុសលាក៏ធម៌ខុសគ្នាអកុសលាធម៌ព្រះអង្គសម្ដែងធម៌គឺសម្ដៅយកការលះបង់យល់ទេបហាតបកិច្ចនេះបហាតបកិច្ចលោកសម្ដែងដោយយល់ទៅលើឲ្យយើងលះបង់បានហៅថាបធរនេះមេត្រាហ្នឹងកុសលាធម៌មានធម៌ដែលបុគ្គលក៏បីចម្រើនកាមវចរកុសលរូបវចរកុសលអរូបវចរកុសលលោកកតរកុសលនេះបធរតែត្រូវទ្រង់សត្វមិនឲ្យធ្លាក់ចុះទៅកាន់ទីទៀតតបតាន់នេះអត់តាន់ណាអញ្ចឹងសពថ្ងៃហ្នឹងមានធម៌ក្នុងខ្លួននៅមាននៅហ៎អាឡូវហ្នឹងត្រៃសណគមទី1ពុទ្ធទី2ពធរទី3ព្រះសង្ឃប្រសង់បានន័យថាដល់លោកទៀតហើយលោកអ្នកប្រណិប័តល្អតាមធម៌វិន័យហើយដឹកនាំគេឯងឲ្យត្រាស់ដឹងធម៌ចឹងផងនេះព្រះអង្គហ្នឹងណានេះតើណាប្រសង់ប្រសង់តើណាខ្ញុំសត្វតែប្រសង់ប្រសង់ទាំងអស់នេះនិយាយតាមធ្វើបន់បន់ច្រើនណានឹងត្រៃណគមរបស់លោកយាយលោកតាហើយ